ជម្រាបសួរពុកម៉ែបងប្អូនបាទកូនក្មួយនៅក្នុងបណ្ដាញសង្គម Facebook និង YouTube បាទទាំងអស់គ្នាផងដែរបាទហ្នឹងហើយថ្ងៃនេះខ្ញុំមានអសត់មួយប្រភេទទៀតហើយដែលចង់បង្ហាញពុកម៉ែបងប្អូនបាទបាទអសត់ដែលអាចជួយព្យាបាលជំងឺបាទលើសឈាមពុកម៉ែបងប្អូនណាបាទហ្នឹងហើយដែលជួយសម្របបញ្ចុះនៅសម្ពាធឈាមបានបាទហ្នឹងហើយគឺដើមមៀនណាពុកម៉ែបងប្អូនបាទដើមមៀននេះមានអត្ថប្រយោជន៍ច្រើនណាស់ពុកម៉ែបងប្អូនមិនត្រឹមតែជាផលិតផលផ្ដល់ជូនពុកម៉ែបងប្អូននៅផ្លែផ្កាទេក៏ជាគុណប្រយោជន៍ខាងផ្នែកឱសថបាទផងដែរបាទហើយរបៀបនៃការប្រើប្រាស់នោះគឺយើងយកសម្បកដើមណាពុកម៉ែបងប្អូនបាទយើងហើយកាប់យកសម្បកដើមទៅហាលឲ្យស្ងួតទៅហើយយើងប្រើសម្រាប់ដាំពិសាពុកម៉ែបងប្អូនបាទយើងប្រើរយៈពេល2-5ថ្ងៃទៅមួយអាទិត្យហើយយើងទៅពិនិត្យពិគ្រោះជាមួយនឹងមន្ទីរពេទ្យប្រសិនបើឈាមយើងចុះស្មារហើយក៏យើងនឹងឈប់បាទយើងឈប់នៃការទទួលទានបន្តទៀតទៅណាបងពុកម៉ែបងប្អូនណាហ្នឹងហើយបាទហ្នឹងហើយបើសិនជាពុកម៉ែបងប្អូនបាទពេញចិត្តរាល់វីដេអូដែលខ្ញុំបាទបានធ្វើបាទសូមជួយបាទជួយ Subscribe Like បាទដើម្បីជាកម្លាំងចិត្តដល់ខ្ញុំបាទបាទធ្វើវីដេអូជាបន្តបន្តទៀតផងដែរបាទដូច្នេះជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនជៀសផុតពីជំងឺរោគភាពទាំងឡាយមានសុខភាពល្អអាយុវែងសូមអរគុណសូមជម្រាបលា